បាទសូមលំអរកាយគោរពជម្រាបសួរក៏ដូចជាសួស្តីទៅកាន់ពុកម៉ែបងប្អូនអ៊ំពូមីងលោកយាយលោកតាទាំងអស់គ្នាបាទបងប្អូនយើងដែលចូលចិត្តតាមដាននៅតម្រុយឆ្នោតប្រចាំថ្ងៃបាទបងប្អូនយើងសម្រាប់ថ្ងៃទី21នេះគឺវិលមកជួបខ្ញុំបាទ admin ទៀតហើយណាបងប្អូនយើងទាំងអស់គ្នាបាទពុកម៉ែបងប្អូនក៏សូមអធិស្ឋានផងសម្រាប់ថ្ងៃទី20គាត់គឺ admin បានធ្វើតម្រុយចែកជូននៅក្នុង channel នេះទេបងប្អូនយើងបាទ channel តូចនេះទេគឺ admin ធ្វើនៅ channel ធំអញ្ចឹងបងប្អូនយើងទាំងអស់គ្នាបើសិនជាអត់ឃើញតម្រុយនៅក្នុង channel គឺបងប្អូនយើងអាចទៅមើលនៅ channel ធំបានណាពិភពឆ្នោត3បងប្អូនយើងទាំងអស់គ្នាបាទអឺសម្រាប់តម្រុយរបស់យើង admin ឲ្យនៅក្នុង channel ធំគឺ28គឺយើងចូលបាន28ចំចំតែម្ដងណាបងប្អូនហើយល្អមែនតើបាទបាទហើយបងប្អូនយើងទាំងអស់គ្នាអញ្ចឹងក៏កុំភ្លេចឲ្យបេដៃក៏ដូចជាបងប្អូនយើងកុំភ្លេចចុចជាវនៅ channel តូចមួយនេះផងបងប្អូនយើងទាំងអស់គ្នាដើម្បីតាមដាននៅតម្រុយប្រចាំថ្ងៃក៏ដូចជាការផ្សាយផ្ទាល់បងប្អូនបាទសម្រាប់លទ្ធផលច្បាស់ច្បាស់ជាមួយនឹង admin ទាំងអស់គ្នាឪពុកម៉ែបងប្អូនយើងទាំងអស់គ្នាអញ្ចឹងយើងចូលបាទមកមើលនៅតម្រុយរបស់យើងតែម្ដងទៅបងប្អូនយើងទាំងអស់គ្នាសម្រាប់ថ្ងៃទី21នេះគឺ admin អត់មានបាទការផ្ទៀងផ្ទាត់អីច្រើននោះទេបាទបងប្អូនយើងទាំងអស់គ្នាអញ្ចឹងយើងចូលមកមើលនៅតម្រុយរបស់យើងទាំងអស់គ្នាណាគឺមាន14បងប្អូនយើង14ហើយនឹង22បងប្អូនយើងណា14 22 86ហើយនឹង36បាទយើងដកខ្ទង់មកបងប្អូនយើងដកខ្ទង់10យើងដកយក14ខ្ទង់20យើងដកយក22ខ្ទង់8យើងយក86ខ្ទង់30យើងយក36បាទយកមកត្រេងណាបងប្អូនយើងហើយបងប្អូនបាទសម្រាប់ខ្ទង់អូសគឺអត់មានឲ្យបងប្អូនយើងគឺយើងអូស20បាទអូស20ស្ដាប់ admin ឲ្យចប់បងប្អូនយើងបាទ admin ពន្យល់នៅលេខតូចយើងឲ្យបានច្បាស់ឥឡូវនេះយើងមកមើលនៅលេខធំទៀតបងប្អូនយើងលេខធំរបស់យើងគឺមានបាទ238តោះអូខេ238ហើយនឹង586បងប្អូនយើងណា586បាទបងប្អូនយើងទាំងអស់គ្នាអញ្ចឹងសម្រាប់តម្រុយថ្ងៃទី1នេះគឺលេខល្អបងប្អូនបាទសម្រាប់លេខតូចបងប្អូនស្ដាប់មានពយល់ណាលេខតូចគឺ14 22បាទ86 36នេះលេខនេះគឺមានភាគរយខ្ពស់ណាស់បងប្អូនយើងទាំងអស់គ្នាបាទភាគរយខ្ពស់ហើយខ្ទង់អូសនេះក៏ល្អដែរណាបងប្អូនយើងបាទហេងសយបាទធ្លាក់មកទៀតធ្លាក់មកទៀតបាទបងប្អូនយើងសម្រាប់ខ្ទង់20ហើយលេខធំនេះគឺល្អ admin ឆ្នៃឲ្យនេះល្អឆ្នៃឲ្យល្អទាំងពីរគ្រាប់ឆ្នៃឲ្យនេះបងប្អូនយើងដែលមើល channel ធំហើយមកមើល channel តូចគឺល្អឆ្នៃឲ្យហើយបងប្អូនណាឆ្នៃឲ្យហើយហើយលេខនេះល្អសម្រាប់ពុកម៉ែបងប្អូនយើងទាំងអស់គ្នាណែបងប្អូនយើងទាំងអស់គ្នាអញ្ចឹងគឺមានតែប៉ុណ្្នឹងទេបាទសម្រាប់តម្រុយថ្ងៃទី21អញ្ចឹងជូនពរពុកម៉ែបងប្អូនយើងទាំងអស់គ្នាហើយចូលហើយទាំងអស់គ្នាកុំភ្លេចចុចមេដៃក៏ដូចជាចុចជាវនៅ channel របស់ admin ទាំងអស់គ្នាបាទអរបងប្អូនយើងបាទអរគុណច្រើនបាទជូនពរសុខភាពល្អសំណាងល្អធ្វើដំណើរផ្លូវចិត្តក៏ដូចជាផ្លូវឆ្ងាយបាទឲ្យសុខភាពល្អជួបតែសំណាងល្អទាំងអស់គ្នាបងប្អូនណាបាទអរគុណច្រើន។